ស្វែងយល់ពីអត្ថន័យជំនឿប្រវត្តិនិងរបៀបធ្វើនំអន្សមនំអន្សមជានំដែលប្រជាពលរដ្ឋខ្មែរស្ទើរគ្រប់ក្រុមគ្រួសារតែងតែរៀបចំវេចជារៀងរាល់ឆ្នាំមិនដែលខានក្នុងរដូវបុណ្យទានដូចជាបុណ្យចូលឆ្នាំខ្មែរជាពិសេសរដូវបុណ្យភ្ជុំជាដើមក្រៅពីពិធីបុណ្យទាំងពីរនេះនៅក្នុងពិធីមង្គលការក៏គេតែងតែឃើញមានការវេចនំអន្សមផងដែរជាទូទៅគេតែងសម្គាល់ឃើញមុនថ្ងៃបុណ្យភ្ជុំបិណ្ឌឬភ្ជុំធំ1ឬ2ថ្ងៃប្រជាពលរដ្ឋខ្មែរតែងតែញាប់ដៃញាប់ជើងម្នីម្នីរៀបចំវេចនំអន្សមដើម្បីទុកចូលរួមក្នុងឱកាសបុណ្យភ្ជុំបិណ្ឌនំដែលពលរដ្ឋខ្មែរនិយមវេចនោះរួមមានដូចជានំអន្សមជ្រូកនំអន្សមចេកនំគមនំបាត់ជាដើមថ្ងៃនេះយើងខ្ញុំសូមចែករំលែកនៅចំណេះដឹងទូទៅមួយស្ដីអំពីអត្ថន័យជំនឿប្រវត្តិនិងរបៀបធ្វើនំអន្សមដូចតទៅអត្ថន័យរបស់នំអន្សមអន្សមតាមវចនានុក្រមសម្ដេចសង្ឃរាជជណាតបានពន្យល់ថាជាឈ្មោះនំធ្វើដោយអង្ករដំណើបខ្ចប់ដោយស្លឹកស្រស់តាមធម្មតាច្រើនប្រើស្លឹកចេកមានរាងមូលស្មើចុងស្មើដើមចម្អិនដោយស្ងោរឬអាំងក៏មានអន្សមមានច្រើនប្រភេទគឺអន្សមចេកអន្សមដែលមានដាក់ចេកណាំវ៉ាទុំទាំងមូលជាស្នូលអន្សមជ្រូកអន្សមដាក់សាច់ជ្រូកជាស្នូលអន្សមដូងអន្សមដាក់ខ្ទិះដូងឬសាច់ដូងទុំកោសលាយផងអន្សមអាំងអន្សមដែលចម្អិនដោយអាំងជំនឿសាសនាព្រាហ្មណ៍ជាហេតុនាំឲ្យមាននំអន្សមយោងតាមនំអន្សមឯកសារមួយចំនួនបានឲ្យដឹងថាក្នុងសម័យព្រះបាទជ័យវរ្ម័នទី7ប្រទេសកម្ពុជាប្រកាន់សាសនាព្រហ្មញ្ញហើយប្រើប្រាស់និងសម្ភារៈភាគច្រើនតែងតែមានទំនាក់ទំនងនឹងសាសនាតួយ៉ាងនំអន្សមនេះជាដើមក្នុងសាសនាព្រាហ្មណ៍នំអន្សមគឺតំណាងឲ្យលឹងព្រះឥសូរចំណែកឯនំគមវិញគឺតំណាងឲ្យយោនីនាងអូម៉ាដែលជាព្រះមហេសីរបស់ព្រះឥសូរម្ល៉េះហើយទើបយើងតែងតែឃើញនំប្រភេទនេះក្នុងពិធីបុណ្យទានអមជាមួយនឹងនំគមដែលជានំប្រពៃណីខ្មែរផងដែរដោយសារជំនឿសាសនាព្រហ្មញ្ញត្រូវបានដាក់ជាប់ក្នុងផ្នត់គំនិតខ្មែរគ្រប់គ្នាទៅហើយនោះបើតាមសាសនាព្រះពុទ្ធគឺពុំមានយកនំទៅបោះបាចឬសែនដូចនេះទេមានតែសាសនាព្រហ្មញ្ញតែមួយគត់ទើបខ្មែរយកនំអន្សមជ្រូកនំអន្សមចេកនំគមនំបាត់ទាំងនេះទៅប្រគេនព្រះសង្ឃវិញដែលធ្វើឲ្យសាសនាទាំងពីរលាយឡំគ្នាដូចសពថ្ងៃនេះធ្វើឲ្យក្មេងៗជំនាន់ក្រោយមិនយល់ថាតើជាសាសនាអ្វីប្រវត្តិនំអន្សមនំអន្សមមានដើមកំណើតតាំងតែពីបុរាណកាលមកក្នុងប្រវត្តិនំប្រពៃណីខ្មែរនិងត្រូវបានគេរកឃើញមានវត្តមាននំមួយប្រភេទនេះនៅក្នុងពិធីបុណ្យប្រពៃណីខ្មែរនានាដូចជាបុណ្យចូលឆ្នាំបុណ្យភ្ជុំបិណ្ឌពិធីរៀបអាពាហ៍ពិពាហ៍និងបុណ្យទានសាសនាមួយចំនួនទៀតការដែលយកនំទាំងអស់នេះទៅវត្តនៅថ្ងៃបុណ្យភ្ជុំបិណ្ឌមកពីបុណ្យនេះក៏ដូចជាបុណ្យផ្សេងទៀតពាក់ព័ន្ធនឹងព្រហ្មញ្ញសាសនារបៀបធ្វើនំអន្សមដំបូងយើងត្រូវហាច់ស្លឹកចេកឬស្លឹកផ្អៅហើយហាលថ្ងៃឲ្យទន់ល្អចំពោះស្លឹកចេកបន្ទាប់មកត្រូវយកវាមកជូតឲ្យស្អាតនិងត្រូវត្រៀមខ្សែសម្រាប់ចងសម្រាប់ខ្សែគេអាចយកចេញពីដើមចេកមកធ្វើជាខ្សែក៏បានឬប្រើខ្សែចងធម្មតាក៏បានបន្ទាប់មកទៀតត្រូវលាងអង្ករដំណើបទុកឲ្យស្ងួតហើយទឹកអង្ករដំណើបនោះត្រូវលាយអំបិលតិចៗដើម្បីបង្កើនឲ្យជារសហើយត្រូវលាងសណ្តែកលឿងទុកឲ្យស្រស់ទឹកបន្ទាប់ពីនោះយើងត្រូវហាន់សាច់ជ្រូកជាចង្វាយវែងល្មមភាគច្រើនគេយកសាច់ជ្រូក3ជាន់ដោយសារវាមានជាតិខ្លាញ់តិចៗដោយលាយគ្រឿងដូចជាម្រេចអំបិលមើមខ្ទឹមសជាដើមក្រោយមកយើងអាចវេចបានហើយការវេចយើងត្រូវចំណាយពេលពី1ទៅ2ម៉ោងអាស្រ័យទៅលើចំនួនអង្ករដែលយើងវេចដំបូងឡើយត្រូវលាយស្លឹកចេកទ្រាប់លើគ្នាឲ្យក្រាស់ល្មមហើយត្រូវដាក់អង្កររាយលើស្លឹកចេកបន្ទាប់មកក៏រោយសណ្តែកលឿងពីលើរួចដាក់សាច់ជ្រូកពីលើហើយបត់ចុងនៃស្លឹកចេកទាំងពីរចូលគ្នាបន្ទាប់ពីវេចហើយត្រូវឆ្លងកាត់ដំណាក់កាលមួយទៀតគឺការចងនំមិនមែនជាការងាយនោះទេយើងត្រូវចងឲ្យបានណែនល្អ
បើមិនដូច្នេះទេនៅពេលស្ងោរគឺអាចចូលទឹកទៅក្នុងនំដែលអាចធ្វើឲ្យអង្កររលាយចេញនិងបាត់បង់ឲ្យជារសបន្ទាប់ពីចងហើយគឺយើងត្រូវយកទៅស្ងោរការស្ងោរទៀតនោះត្រូវចំណាយពេលប្រមាណពី5ទៅ6ម៉ោងទម្រាំតែឆ្អិនល្អយើងត្រូវនៅចាំមើលថែភ្លើងឲ្យបានជាប់ជានិច្ចដោយមិនឲ្យខ្វះខាតនោះឡើយហើយត្រូវប្រែនំទៅម្ខាងទៀតដើម្បីឲ្យនំបានឆ្អិនល្អផងដែរ